បាទជំរាបសួរបងប្អូនអរគ្នាបាទបងប្អូនខ្លះគាត់សួរខ្ញុំថាតើមាន់ខ្ញុំឲ្យចំណីអ្វីឲ្យស៊ីខ្លះបាទឥឡូវខ្ញុំនឹងមកបង្ហាញបងប្អូនឲ្យឃើញទាំងអស់គ្នាបាទនេះជាសកម្មភាពដែលខ្ញុំកំពុងតែហាន់ដើមចេកបាទគឺត្រង់ខ្ញុំបាទខ្ញុំឲ្យវាស៊ីចំណីលាយជាមួយដើមចេកបាទ បាទបន្ទាប់ពីយើងហាន់ដើមចេករួចហើយយើងក៏មានជាមួយនឹងស្លឹកឆៃយ៉ាផងដែរបាទគឺយើងយកមកក្រឡុកលាយគ្នាជាមួយនឹងកូនម៉ាស៊ីនតូចនេះបងប្អូនបាទម៉ាស៊ីនកែច្នៃទូចមួយនេះបាទយើងក្រឡុកដើម្បីឲ្យវាម៉ត់បើយើងមិនក្រឡុកទេវាផ្ទះធំមាន់វាអត់កើតទេបាទអញ្ចឹងយើងក្រឡុកវាឲ្យម៉ត់បាទ បាទបន្ទាប់ពីយើងក្រឡុកវាម៉ត់ហើយយើងក៏ធ្វើការដោះផ្លែកំបិតចេញបាទដោះផ្លែកំបិតដោះអីហើយយើងក៏ដួសវាមកដាក់ក្នុងចធនជ័រនេះដើម្បីយើងយកទៅផ្សំចំណីលាយជាមួយកន្ទុមួយអីបាទ ពេលយើងដួសរួចហើយយើងក៏មានដាក់អំបិលបន្តិចហើយនឹងមេចំណីបន្តិចហើយនឹងកន្ទុនិងស្រូវបណ្ដោះបាទស្រូវបណ្ដោះហើយយើងក៏មានដាក់ជាថ្នាំត្រជាក់បាទនេះថ្នាំអាម៉ុកបាទជារាល់ដងយើងដាក់អាម៉ុកផងប៉ារ៉ាផងនិងវីតាមីនប៉ុន្តែថ្ងៃហ្នឹងវាអស់នៅសល់តែពីកញ្ចប់ហ្នឹងបាទសល់ប៉ុណ្ណឹងហើយប្រហើយយើងដាក់ថ្នាំនេះព្រោះអីវារដូវក្តៅចឹងយើងដាក់ឲ្យវាកាត់បន្ថយឲ្យវាជួយត្រជាក់ក្នុងរបស់មាន់វាក្តៅក្នុងខ្លាំងណាស់រាល់ថ្ងៃនេះបាទយើងលាយទឹកហើយយើងដាក់យើងក៏ជ្រោយវាឲ្យចូលសពសាច់តែមួយដែរបងប្អូនបាទ យកវាមកឲ្យមាន់ស៊ីទាំងអស់គ្នាបាទបាទលើឃើញថាមាន់ខ្ញុំវាមកដដើមស៊ីហើយបាទមាន់នៅទូចៗទេបងប្អូនបាទអត់ទាន់មានមាន់ធំទេវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងបងប្អូនបាទអរគុណច្រើនជំរាបលា។